ស្ត្រេតេជុងចេស្ទិងម न्त्री សំដីដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាថ្ងៃទី8ខែតុលាឆ្នាំ2022បានផ្ញើសារលិខិតជូនលោកប្រយុទ្ធចាន់អូឆេចូលរួមរំលែកទុកនៅក្នុងហេតុការណ៍បាញ់ប្រហារនៅមជ្ឈមណ្ឌលថៃតំកូម៉ាភីអេសានប្រទេសហៃ សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើលិខិតមួយជូនលោកប្រយុទ្ធច័ន្ទឧចារនាយករដ្ឋមន្ត្រីថៃដោយចូលរួមរំលែកទុក្ខចំពោះហេតុការណ៍បាញ់ប្រហារនៅមជ្ឈមណ្ឌលថៃតំកុមាភៃសានប្រតិ thai បណ្ដាអោយស្លាប់កុមារនិងមនុស្សចាស់ជាង30នាក់តាមរយៈសារលិខិតរបស់សម្ដេចឯកឧត្តមហ៊ុនសែនដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសម្ដេចឯកឧត្តមបានមានប្រសាសន៍ថាខ្ញុំមានការតក់ស្លុតនិងក្តីសោកសៅយ៉ាងក្រៃលែងនៅពេលបានដឹងអំពីករណីបាញ់ប្រហារដ៏អាក្រក់នៅឯមជ្ឈមណ្ឌល ថៃតំកុមាមួយកន្លែងក្នុងខេត្តនងបូលាំភូភៀសអេសានប្រទេសថៃកាលពីថ្ងៃទី6ខែតុលាឆ្នាំ2022ដែលបានឆក់យកជីវិតមនុស្សរាប់សិបនាក់ដែលភិកច րան ជាកុមានឹងបានធ្វើឲ្យមនុស្សជីច րան អ្នកផ្សេងទៀតទៅទទួលរងរបួសក្នុងអាកាសដសកសៅបំផុតនេះតាងនាមឲ្យរដ្ឋាភិបាលនិងប្រជាជននៃប្រទេសចិនចក្រកម្ពុជាសម្តេចឯកជោសោមជោរំលែកទុកដ៏ក្រៀមក្រំនឹងក្តីអាណិតអាសូរដោយស្មោះ២ចិត្តបំផុតជូនចំពោះលោកប្រជាជនអូចាឲ្យតាមរយៈ លោកបន្តជូនចំពោះរដ្ឋាភិបាលនឹងប្រជាជនថៃជាពិសេសក្រមករសានិស័ពនិងអ្នកដែលរងរបួស សម្ដេចបានថ្លែងថាកម្ពុជាឈរនៅជាមួយថៃក្នុងការកันទប់ចំពោះឧប ደ ហេតុសម្លាប់មនុស្សយ៉ាងរង្គៀននេះហើយសូមជូនពរអ្នករបួសឲ្យឆាប់ជាសះស្បើយឡើងវិញសូមបញ្ជាក់ថានៅថ្ងៃប្រហស្ទី6ខែតូឡាមានបរិជនជាតិថៃម្នាក់បានធ្វើសកម្មភាពបាញ់ប្រហារសម្លាប់មនុស្សយ៉ាងហោច38នាក់នៅក្នុងខេត្តភ័យសាននៃប្រទេសថៃជនរងគ្រោះដែលបានបាត់បង់ជីវិតនៅទីនោះរួមមានក្មេងៗដល់ទៅ24នាក់ផងដែរមន្ត្រីប៉ូលិសថៃប្រចាំខេត្តនងប៊ូលាំភូបានឲ្យដឹងថាក្រុមកំណ្គំភ្លើ ឈ្មោះផាន់យ៉ាខំរ៉ាប់អាយុ34ឆ្នាំបានធ្វើដំណើរទៅកម្មិជ្ជមណ្ឌលមើលថៃទុំកុមាដែលស្ថិតក្នុងស្រុកណាក់ខ្លាងដើម្បីស្វែងរកកូនប៉ុន្តែមិនបានជួបឡើយហើយស្រាប់តែបានបើកកាវីប្រហានៅក្នុងមជ្ឈមណ្ឌលតែម្ដងក្រោយមកក្រុមកំផឹងរូបនេះបានជិះរថយន្តត្រឡប់ទៅផ្ទះវិញហើយបាញ់សម្រាប់ប្រពន្ធកូននិងបាញ់សម្រាប់ខ្លួនឯងតាមក្រោយ ប្រព័ន្ធផ្សព្វផ្សាយថៃបានដឹងថាខ្មាំងកំព្លឹងរូបនេះធ្លាប់ជាអតីតមន្ត្រីប៉ូលីសម្នាក់ដែលត្រូវបានបណ្ដឹងចែងពីតុលាការពីឆ្នាំ2021ដោយសារប្រព្រឹត្តក្រមរៀនអ្នកនៅក្នុងតំបន់នោះផ្ទាល់ក៏សិតតែស្គាល់យ៉ាងច្បាស់ថាខ្មាំងកំព្លឹងរូបនេះជាមនុស្សញៀនថ្នាំផងដែរ ន <Nee kilowat universal movement> ៅក្នុងការវាយប្រហារដ៏រន្ធត់នេះខ្មាំងកំព្លើងប្រដាប់ដោយអាវុធក្ឡីមួយដើមព្រមទាំងកំព្លើងសតកានមួយដើមនិងកំបិតមួយដើមផងដែរភ្លាមៗបន្ទាប់មានការបញ្ជាក់ពីមូលហេតុឲ្យច្បាស់ដែលនាំឲ្យខ្មាំងកំព្លើងខាងលើប្រព្រឹត្តទៅលើដ៏សាហាវយង់ក្នុងនីតិបលេសថៃបានសន្និដ្ឋានបឋមថាការបាញ់ប្រហារនេះអាចបណ្ដាលមកពីអតិពុលគ្រងទៀត